អូខេសួស្តីអ្នកនរគ្នាសូមស្វាគមន៍មកកាន់ Channel Website នៃអនឡាញអូខេអញ្ចឹងវីដេអូនេះគឺខ្ញុំមាន Website ថ្មីមួយមកចែកជូនអ្នកនរគ្នានិយាយទៅគឺខ្ញុំខានធ្វើវីដេអូតាក់ទងនឹង Website ដូចជាច្រើនថ្ងៃហើយដូចជា2អាទិត្យក្រោយ3អាទិត្យហើយអូខេគឺដោយសារខ្ញុំលេង Website ខាតពេកអញ្ចឹង Website មួយនេះគឺអ្នកអាចរកលុយ Free ជាមួយបានWebsite នេះគឺវា Update ចេញមកពី Startom Group គឺវានេះ Website នេះគឺមានឈ្មោះថា From Soon អូខេអញ្ចឹងការលេងភាគរយរបស់វាការប្រាក់វាច្រើនបំផុតគឺ 800% អូខេឥឡូវគឺខ្ញុំសូមជួយកន្លែងនេះសិននេះខ្ញុំជួយ Trade 3មកឲ្យវាចេញជាកម្រងតម្រង Computer សិនព្រោះធ្វើអញ្ចឹងពិបាកពិយល់ណាស់អូខេអញ្ចឹងនេះWebsite ហ្នឹងគឺវាដូចជា Update បានពី2ថ្ងៃហើយគឺវាចេញមកពី Startom Group ហើយអូខេនេះគឺចំនួនការលុយ invest ជាមួយវាចាប់ពី100រូបឡើងទៅហើយភាគរយការប្រាក់វាគឺ 201% រហូតដល់800% 800% រយៈពេល66ម៉ោងហើយលុយគឺវាធ្លាក់ឲ្យយើងរាល់ម៉ោងអរអាទីអូខេនេះគឺជាចំនួនគេ invest ហើយអានេះចំនួនអ្នកដកហើយអ្នកចូលលេងគឺ2437នាក់អូខេអញ្ចឹងខ្ញុំគិតថាដូចជាអត់មានអីប្រយោជន៍ច្រើនទេឥឡូវដើម្បីចោះឈ្មោះជាមួយបានអ្នកគេជួយក្រោយមកនេះជួយក្រោយនេះអូខេឥឡូវគឺយើងពេញឈ្មោះ email ហើយ password អាក្រោមនេះគឺយើងពេញអាលេខនេះអូខេអញ្ចឹងគឺខ្ញុំសុំពេញសិនអូខេអញ្ចឹងដូចតែខ្ញុំនិយាយឥឡូវនេះគឺឈ្មោះហើយ email passwordហើយណាក្រោមនេះគឺយើងវាយលេខនេះចូលក្នុងនេះអូខេឥឡូវគឺយើងចុចលេខមកអូខេឥឡូវគឺយើងបានបង្កើតហើយឥឡូវគឺយើងចុច save password មកអូខេអញ្ចឹងពេលយើងបង្កើតដំបូងគឺយើងចូលកន្លែងដូចជាកន្លែងនេះតែគេចុចលេខនេះមកដើម្បីកំណត់ទៅយើងទៅកំណត់កបុកលុយភេយអូខេឥឡូវគឺយើងចូលច្រឡំហើយយើងសាក់ចូលក្រោមនេះមកនេះក្រោមគេរកកន្លែង setting ដើម្បីកំណត់លេខកបុកលុយភេយអូខេអញ្ចឹងសេវាខ្ញុំរៀង slow តិចចាំតិចអូខេឥឡូវគឺយើងមិញយើងចុចនេះគឺយើងអត់មាន setting ណាអញ្ចឹងគឺយើងត្រូវចុចកន្លែងនេះកន្លែងនេះអូខេអញ្ចឹងបន្តពីអ្នកគេចុចកន្លែងហ្នឹងហើយអ្នកគេរកភេយដើម្បីកំណត់លេខកបុកលុយភេយយើងអូខេឥឡូវគឺខ្ញុំសូមដាក់លេខកបោតលុយភេយសិនអូខេអញ្ចឹងអ្នកគេចុចនេះមកនេះអូខេឥឡូវគ្រីហើយឥឡូវគឺយើងចូលទៅទំព័រដើមវិញ account នេះវិញអូខេកន្តន់ចាំផ្លែអូខេឥឡូវគឺខ្ញុំមកប្រាប់ពីរបៀបរោហ្វ្រីខ្ញុំសរុបព័ត៌មានមិនដាក់លុយទេគឺរោហ្វ្រីទៅល្អជាងអញ្ចឹងរបៀបរោហ្វ្រីគឺអ្នកគេចុចកន្លែងនេះអបរូហ្វ្រីជាមួយបានកន្លែងនេះនេះកន្លែងនេះកន្លែងនេះកន្លែងទី1កន្លែងទី1គេហ្នឹងអូខេអញ្ចឹងអ្នកគ្នាត្រូវធ្វើវីដេអូដូចខ្ញុំធ្វើវីដេអូឲ្យធ្វើទៅឲ្យពីរបៀបដកលុយឬក៏ដាក់លុយឬក៏របៀបចុះឈ្មោះដូចខ្ញុំហ្នឹងហើយបន្ទាប់ពីអ្នកគ្នាធ្វើវីដេអូដូចខ្ញុំហើយអ្នកគ្នាឲ្យយកលីងឲ្យយកវីដេអូអ្នកគ្នាទៅផុសក្នុង YouTube បន្ទាប់ពីយកផុសក្នុង YouTube ហើយអ្នកគ្នាយកលីងពី YouTube យកមកផាសចូលនេះនេះយកលីងមកផាសចូលហ្នឹងណាអត់ពេលដែលគ្នាផាសលីងចូលនឹងហើយនេះពេលអ្នកគ្នាចុះផាសលីងចូលនឹងហើយគឺអ្នកគ្នាចុចនេះមកប្រហែលទុកជា3-4ម៉ោងគឺវានឹងឲ្យលុយយើងហើយ
វាតាមវីដេអូដែរតាមវីដេអូយើងដែរបើសិនជាវីដេអូយើងមានចំនួនអ្នកមើលច្រើនគឺវាឲ្យច្រើនតាមហ្នឹងអូខេអញ្ចឹងរបៀបរូហ្វ្រីគឺមានតែប៉ុណ្្នឹងទេខ្ញុំសង្ឃឹមថាអ្នកខ្ញុំចូលអូខេបើសិនជាអ្នកខ្ញុំចង់ដាក់លុយលេងជាមួយវាឥឡូវខ្ញុំសូមចូលឡើងទី2នេះសិនអូខេបើសិនជាអ្នកខ្ញុំចង់ដាក់លុយលេងជាមួយវាអ្នកខ្ញុំជួយកន្លែងនេះនេះកន្លែងនេះអូខេនេះអញ្ចឹងដូចខាងលើនេះបើសិនជាអ្នកខ្ញុំដាក់100រូបអូខេអាលើនេះគឺការ invest វាចាប់ពី100រូបណាអ្នកខ្ញុំជួយលើនេះមកដើម្បីរកកម្រងនេះឯចាប់ពី100រូបអានេះចាប់ពី400រូបអានេះចាប់ពីប្រមាណ1000រូបអីអូខេនេះចាប់ពី1000រូបអញ្ចឹងវាមានតាមកម្រងជាច្រើនបើសិនជាគេដាក់កម្រងទី1នេះណែបើសិនជាគេដាក់កម្រងទី1ហើយអ្នកគេដាក់ចំនួន1000រូបអញ្ចឹងរយៈពេល66ម៉ោងគឺអ្នកគេទទួលបាន2600រូបអញ្ចឹងលុយគឺវាធ្លាក់ដូចជា2នាទីធ្លាក់1រូបឲ្យយើងអាហ្នឹងបើសិនជាគេដាក់1000រូបអញ្ចឹងបើសិនជាគេដាក់100រូបអ្នកគេគិតខ្លួនឯងទៅអ្នកគេលុបអោមកពុះលេខ01ចោលអូខេឥឡូវបើសិនជាយើងដាក់100រូបគឺបាន201រូបអូខេអញ្ចឹងខ្ញុំគិតថាអ្នកគេនឹងចូលបើសិនជាគេចង់ដាក់លុយចូលជាមួយវាអ្នកគេជួយនេះមកនេះអ្នកជួយនឹងហើយគឺវានឹងនាំអ្នកគេទៅលេខកបបលុយភីជាអ្នកគេទៅកបបលុយភីជាអ្នកគេហើយអូខេអញ្ចឹងគឺអ្នកគេអាចរកហ្វ្រីជាមួយបានចង់ដាក់លុយលេងជាមួយវាក៏បានដែរអញ្ចឹងវីដេអូថ្ងៃនេះគឺមានប៉ុណ្្នឹងទេខ្ញុំគិតថាដូចជាអត់មានអីច្រើនទៀតទេខ្ញុំគិតថាដូចជាមើលយូរជាងហើយ5នាទីជាងហើយអូខេអញ្ចឹងគឺអ្នកគ្នា complete ជួយជប់ subscribe ហើយដាក់សញ្ញាក្តាំងម្នាក់មួយផងហើយខ្ញុំនឹងដាក់ link video ខ្ញុំនឹងដាក់ link website នេះនៅខាងក្រោម video នៅខាងក្រោម video ខ្ញុំអូខេបើសិនជាអ្នកគ្នាចង់រក free ជួយ link នៅខាងក្រោម video មកអញ្ចឹងខ្ញុំសូមបញ្ចប់ video ហើយ bye bye